ច្រមុះជ្រូកអាំងគឺជាជ្រូកអាំងក៏ដូចជាសាច់គោអាំងនៅទីនេះវិញតម្លៃសមរម្យមែនតើមួយចានត្រឹមតែ10000 12000អីទេអញ្ចឹងតម្លៃប៉ុណ្នេះគឺយើងអាចជួបជុំគ្នាញ៉ាំល្ងាចងាយឡើងចេញពីធ្វើការអីបានណាហើយត្រូវប៉ាន់តែម្ដងសម្រាប់ពុកម៉ែបងប្អូនដែលរស់នៅម្ដុំវត្តក្រាំងធ្នង់ណាព្រោះថាកន្លែងគាត់ទើបតែបើកលក់ទេប៉ុន្តែសង្កេតឃើញថារសជាតិគឺដាក់ចេញមកត្រូវម៉ាច់តែម្ដងមិនថាឆាឬមួយក៏សាច់អាំង សម្រាប់ទីតាំងដែល Twister ទៅនេះពុកម៉ែបងប្អូនគឺនៅលើផ្លូវ2011បើនិយាយទៅយើងជិះពីវត្តក្រាំងធ្នង់មកខ្ទង់500ម៉ែត្រគឺដាក់ឈ្មោះថាសៃកូអាំង3រសជាតិសៃកូអាំង3រសជាតិហ្នឹងគឺដោយសារតែគាត់មាន3រសជាតិមែនណាពុកម៉ែបងប្អូនគឺមានសៃកូអាំងរសជាតិអំបិលម្ទេសសាច់គោអាំងរសជាតិគ្រឿងចិនក៏ដូចជាសាច់គោអាំងដែលលាបជាមួយនឹងទឹកសុសធម្មតាណាហើយក្រៅពីហ្នឹងក៏មានជាប្រភេទកាជាជ្រូកអាំងក៏ដូចជាច្រមុះជ្រូកអាំងផងដែរហើយមិនថាសាច់គោអាំងកាជាជ្រូកឬមួយក៏ច្រមុះជ្រូកអាំងទេមួយចានក៏លក់តម្លៃត្រឹមតែ12000ទេហើយសាច់អាំងអស់ហ្នឹងនៅពេលដែលល្ងាចល្ងាចឡើងគឺញ៉ាំត្រូវមែនតើណាជាពិសេស Twister សង្កេតឃើញថាមានបងបងចេញពីធ្វើការអីគឺថាជួបជុំ3 4នាក់អញ្ចឹងទៅ ដាក់តិចតួចមុនទៅផ្ទះអីអញ្ចឹងណាហើយសម្រាប់សាច់គោអាំងនៅទីនេះ Twister សង្កេតឃើញថាគាត់ប្រើសាច់គោខ្មែរតែម្ដងនិយាយទៅគឺគាត់ធានាណាសូម្បីតែយើងជាអ្នកញ៉ាំសាច់គោគឺយើងដាក់ចូលមាត់ទៅក៏ដឹងដែរហើយនេះគឺជារសជាតិអំបិលម្ទេសបងម៉ែបងប្អូនហើយបងប្រុសកំពុងតែអាំងជាប្រភេទរសជាតិគ្រឿងចិនឲ្យ Twister ទៀតបាននិយាយទៅគឺគាត់លាបទឹកសុសហើយបានគាត់រោយអាគ្រឿងចិននឹងពីលើបើនិយាយទៅគឺទំនងមែនតើណាគាត់មានតិចនិចនៅក្នុងការធ្វើហើយ បើទោះបីជាគាត់ទើបតែបើកលក់ក៏ពិតមែនប៉ុន្តែបើនិយាយពីរសជាតិវិញគឺថាធានាតែម្ដងសម្រាប់គ្រឿងស៊ីកូអាំងរបស់គាត់ហ្នឹងគឺគាត់មានទឹកប្រហុកក៏ដូចជាបន្លែពីលើហ្នឹងទៀតណាប៉ុន្តែបើសិនជាសម្រាប់ Twister គឺគាត់ប្រឡាក់ចេញមកល្មមប៉ុន្តែបើពុកម៉ែបងប្អូនចូលចិត្តរៀងដិតគឺថាអាចជ្រលក់ទឹកប្រហុកបានណាណាហើយនេះគ្រឿងចិនពុកម៉ែបងប្អូនគឺថាទំនងមែនតើគាត់ឆ្នៃបានរហូតដល់3រសជាតិណាអញ្ចឹងគឺតសើគាត់មែនតើហើយបើងាកមកវិចខ្ចប់វិញគឺគាត់ក៏មានដែរពុកម៉ែបងប្អូនអាចទៅញ៉ាំ នៅទីនេះផ្ទាល់ក៏បានឬមួយក៏ខ្ចប់ក៏បានដែរហើយបើនិយាយពីឆាក្តៅវិញគឺមានទាំងជាប្រភេទឆាក្តៅកង្កែបក៏ដូចជាឆាក្តៅអន្ទង់ប៉ុន្តែ Twister កំងជាប្រភេទឆាក្តៅកង្កែបមួយចានណាពុកម៉ែបងប្អូនដែលគាត់ឆាឲ្យថ្មីថ្មីភ្លាមភ្លាមក្តៅក្តៅដូចគ្នាអញ្ចឹងអាហារទាំងអស់នេះពុកម៉ែបងប្អូនដែលពេញនិយមញ៉ាំល្ងាចងាយឡើងគឺប្រកាសជាដឹងហើយប៉ុន្តែ Twister ទៅពេលនេះគឺអត់ដាក់លក្ខណៈថាអឺគ្រឿងស្វឹងទេគឺយើងដាក់ជាមួយនឹងតែទឹកឃ្មុំរបស់ Freshie ដែលជាផលិតផលផលិតនៅក្នុងប្រទេសកម្ពុជាស្តង់ដារអន្តរជាតិហើយបើដាក់ជាមួយនឹងជាប្រភេទសាច់អាំងនេះមកគឺត្រូវចូលជាតិមែនតើណាពុកម៉ែបងប្អូនហើយបើសម្រាប់ពុកម៉ែបងប្អូនដែលចូលចិត្តឆាកង្កែបអីក៏នៅទីនេះគាត់ធ្វើបានល្អមែនតើដោយសារកង្កែបហ្នឹងគឺគាត់យកទៅបំពងមកតង់ហើយបានគាត់យកមកឆាឲ្យយើងអញ្ចឹងវាអត់មានក្លិនឆ្អាបទេអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលចង់មកញ៉ាំនៅទីនេះ Twister នឹងដាក់លេខទូរស័ព្ទក៏ដូចជា Google Map នៅលើ caption និង comment បាយបាយ។